Mom. អាហារពេលល្ងាចខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងគឺបាយមួយចានរៀងធំដែរក៏មានត្រីហើយមានជ្រក់និយាយទៅមានតែពីរមុខប៉ុណ្ណេះឯងប៉ុន្តែបើនិយាយពីចំណុះវិញគឺថាមួយចានធំសនំដែរណាអានេះបោះកូនបោះកូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងឥឡូវកំពុងរៀបចំហើយមុខអ្នកលេងសើចដល់ម៉ោងបាយក៏នៅតែលេងសើចដែរនេះឥឡូវមកមើលម្ហូបខ្ញុំវិញគឺក្រហមចិនឆ្អៅតែម្ដង អានេះសាច់ត្រីសាម៉ុនយើងត្រាំទឹកស្អ៊ីវត្រាំទឹកស្អ៊ីវយកយកមកញ៉ាំឆ្ងាញ់ណាអានេះត្រីម៉ាគូរ៉ូខ្មែរអត់ដឹងគេហៅគេទេអានេះភាសាជប៉ុនគេហៅថាម៉ាគូរ៉ូហើយអាសាច់ចិញ្ច្រាំនោះក៏ត្រីម៉ាគូរ៉ូដែរហើយតសៃលឿងលឿងទុយទុយនោះគឺតសៃពងទានេះច្រឡំមិនមែនពងទាទេតសៃពងមាន់បងប្អូនអាចសាកល្បងធ្វើបានងាយងាយទេគ្រាន់តែយើងយកត្រីរបស់យើងកាត់ដុំៗហើយយើងត្រាំទឹកស្អ៊ីវតែកុំត្រាំយូរពេកប្រយ័ត្នប្រៃណា។